ួងបងសំថ្ងៃនៅកំឡោះចំបងក៏ស្មងនៅណារួនឡងរួងបងសំថ្ងៃនៅកំឡោះចំបងក៏ស្មងនៅណារួនឡងគឺយ៉ាងស្អីថ្លៃស្រុកបងបងសាច់សមកថ្មគួរឲ្យប៉ែតៃគួរឲ្យប៉ែតៃបើបានជួបត្រីហើយរលឹងតាមត្រាយសូមេត្រីនៅទំនេរធ្វើអ្វីនាំតែខោចំដាទំនេរក៏មិនទំនេរសាច់តាស្រីទេណាគីវ៉ាទំនេរក៏មិនទំនេរសាច់តាស្រីទេណាគីវ៉ាមកចែទាំងអីត្រូវណីថាជាន់ដីនេះណាក៏យ៉ាងនាន់តប្រយ័ត្នមកតមិនដែលក្នុងសងអួតខ្លួនកូនលោកមកពីបងជីវ៉ាកងកាពីណាថ្ងៃកំឡុងនៅកងដោយរួមបងនិយាយប្រាប់ប្រដងរកពីស្រីកំឡុងនៅកងដោយរួមបងនិយាយប្រាប់ប្រដងរកពីស្រីតែមាត់ក្រៅទេណាចរណៃហើយប្រោបៃនេះបងភ្លេចមិនបានបងភ្លេចមិនបានពីបរាណជាប្រទេសនេះខ្មែរក្រៅទេណាចរណៃហើយប្រពៃនេះមកលេចមិនបាន